ពាក្យមួយគេបាននិយាយថាកុំដេកផ្សងព្រេងកុំវង្វេងខុសផ្លូវកុំដេកផ្សងព្រេងគេចង់ដាស់តឿនឲ្យយើងកុំខ្ជិលច្រអូសហើយបណ្ដែតបណ្ដោយជីវិតរបស់យើងទៅតាមកម្មទៅតាមវាសនាទៅតាមយថាកម្មសម័យតែគេធ្វើកសិកម្មហ្នឹងពីមុនគេធ្វើតាមប្រពៃណីដែលយើងនិយាយតែយថាផលប៉ុន្តែបច្ចុប្បន្នគេមានបច្ចេកទេសគេល្អល្អច្រើនដែលជួយសម្រួលឲ្យទិន្នផលបានខ្ពស់អញ្ចឹងសម័យតែកសិកម្មគេមានរបស់កែច្នៃហើយអញ្ចឹងជាមនុស្សយើងហេតុអីបានជាមិនច្នៃខ្លួនឯងមិនប្រឹងកុំផ្សងព្រេងកុំដេកចេះប្រដៅប្រដៅតាមអូវាសនាបែបនេះបែបនោះកុំហើយរឿងមួយទៀតដែលថាកុំវង្វេងខុសផ្លូវនឹងបានទៅដល់ការដឹងការដឹងនឹងគេសំដៅទៅដល់បញ្ញាកាលណាយើងវង្វេងបានតែយើងអត់ដឹងទេវង្វេងផ្លូវអីក៏ដោយយើងអត់ស្គាល់ផ្លូវបានជាយើងវង្វេងអញ្ចឹងគេប្រៀបធៀបទៅជាមួយនឹងរឿងនៅក្នុងជីវិតរបស់យើងដូចគ្នាកាលណាយើងអត់ដឹងវាវង្វេងហើយនៅក្នុងជីវិតនឹងរកកោះរកត្រៃមិនឃើញទេ